ឆ្ងាញ់ណាស់កូន T-base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អមករយៈចុងក្រោយនេះឃើញថាធនាគារបានកើតឡើងជាច្រើនហើយឃើញការពីកន្លងទៅនេះមានធនាគារជីបម៉ុងបើកសម្ពោធសាខាថ្មីពីរបន្ថែមទៀតសម្រាប់បម្រើអតិថិជនយើងព័ត៌មានលម្អិតសូមឲ្យលោកកតងធ្វើសេចក្តីរាយការណ៍បាទនៅព្រឹកមិញនេះតែម្ដងអលូស្រីដែលខាងក្រុមហ៊ុនជីបម៉ុងGroup ហើយធនាគារជីបម៉ុងនោះគឺបង្កើតសាខាទី2របស់ខ្លួនបន្ថែមទៀតហើយបានពីរសាខាទៀតដើម្បីអីដើម្បីបំពេញតាមតម្រូវការជូនអតិថិជនរបស់ខ្លួនតែមួយសាខានោះគឺស្ថិតនៅឯជីបម៉ុងបាក់ទូកហើយនឹងមួយសាខាទៀតស្ថិតនៅមជ្ឈមណ្ឌលផ្សារទំនើបជីបម៉ុងណូរ៉ូម៉លហើយឥឡូវគឺថាធនាគារជីបម៉ុងសាខាទាំងពីរនេះលោកលោកស្រីចាប់ផ្ដើមផ្ដល់នូវផលិតផលសេវាកម្មធនាគារដ៏សម្បូរបែបជូនអតិថិជនបាទដូច្នេះអតិថិជននឹងគឺដែលចាប់អារម្មណ៍អាចអញ្ជើញទៅសាខាដែលបានបង្កើតថ្មីនឹងបើគណនីសន្សំគណនីបញ្ញាហើយមានការកំណត់ពិភាក្សាសេវាកម្មកម្ចីផ្សេងទៀតចែកលុយទិញផ្ទះបាទទិញដីហើយបុគ្គលិកជំនាញប្រកបដោយវិជ្ជាជីវៈទៀតផងដែលលើពីនោះគឺថាសាខាក៏មានបំពាក់ម៉ាស៊ីន ATM ដែលហៅថាATM មកលោកស្រីដកប្រាក់ដាក់ប្រាក់សម្រាប់អតិថិជនធ្វើប្រតិបត្តិការដកឬដាក់នឹងគ្រប់ពេលគ្រប់វេលានៅទីតាំងទាំងនោះហើយបើតាមលោកអង្គញាលៀងម៉េងដែលជាប្រធានក្រុមប្រឹក្សាភិបាលធានាគារជីបម៉ុងលោកបានបញ្ជាក់ហើយនៅក្នុងពិធីសម្ពោធនោះថាការបើកសាខាថ្មីពីរបន្ថែមទៀតនេះគឺជាសមិទ្ធផលនៃគម្រោងពង្រីកសាខាឲ្យបានពេញផ្ទៃប្រទេសបាទនេះគឺជាមហិច្ឆតានិងសក្តានុពលរបស់ធានាគារជីបម៉ុងដើម្បីឲ្យអតិថិជនអាចទទួលបាននៅសេវាប្រើប្រាស់គណនីសេវាកម្ចីហើយដែលមានពេលអនុម័តដ៏ឆាប់ទាន់ពេលទាន់តម្រូវការរបស់អតិថិជនដែលកំពុងចាំបាច់ហើយធនាគារជីបម៉ុងសាខាបាក់ទូកនោះគឺស្ថិតនៅជាន់ទី1នៃអគារពាណិជ្ជកម្មជីបម៉ុងបាក់ទូកដែលស្ថិតនៅក្នុងវិថីសាធារណរដ្ឋឆែកសង្កាត់វាលវង7មករាលោកស្រីហើយជីបម៉ុងសាខាណូរ៉ូម៉លគឺនៅជាន់ផ្ទាល់ដីនៃមជ្ឈមណ្ឌលផ្សារទំនើបណូរ៉ូម៉លដែលស្ថិតនៅបណ្ដោយផ្លូវមហាវិថីព្រះរោត្តមបាទនៅសង្កាត់បឹងកងអញ្ចឹងគឺអលោកលោកស្រីអាចទៅទទួលនៅសេវាទាំងនេះបានហើយហើយគិតត្រឹមថ្ងៃនេះតែម្ដងគឺធនាគារជីបម៉ុងនោះមានសាខាសរុប7ហើយអលោកលោកស្រីបាទមិនធម្មតាទេហើយបើនិយាយពីផ្សារនោះបាទលោកកែយល់ដឹងថាផ្សារសហគមន៍ផ្សារអីនោះបើជីបម៉ុងគឺមានច្រើនដែរបាទបង្កើតលក់ផលិតផលកសិផលដែលជាផលិតផលខ្មែរសុទ្ធតែហ្មងមានបន្លែស្រស់ផ្លែឈើស្រស់សាច់ត្រីសាច់សត្វគោអូស្ត្រាលីសាច់ជ្រូកលក្ខណៈគឺថាគេហៅថាផ្សារសហគមន៍បាទអញ្ចឹងសក្តានុពលរបស់ក្រុមហ៊ុនជីបម៉ុងGroupនេះដែលយើងច្រើនតែល្បីថាស្រាបៀរ Cambodia បាទស្រាបៀរ Cambodia បាទដែលឥឡូវនេះគឺថាចេញរសជាតិថ្មីប្លែកអីយ៉ាងម៉េចទេលោកគេយកទៅ test ទេមិនទេបាទហើយឮថាចាប់អារម្មណ៍ចង់ចូលរួមឧបត្ថម្ភ TNM ផងនៅក្នុងកម្មវិធីផ្សាយព័ត៌មានយើងបាទយ៉ាងម៉េចហើយលោកគេយកអាចជម្រាបជូនប្រិមិត្តរងចាំខាងប្រធាន marketing គេពិចារណាសិនបាទប៉ុន្តែគេនឹងគិតគូរហើយគេសង្ឃឹមថាCambodia Beer ក៏ដូចជាក្រុមហ៊ុនជីបម៉ុងGroup មេតាជួយគ្រប់គ្រងទៅតាមប្រសាសន៍សម្ដេចតេជោលោកគាត់មានប្រសាសន៍ហើយថាយើងជួយព័ត៌មានក៏ដូចយើងជួយ sponsor ព័ត៌មានក៏ដូចជាជួយសង្គមផងដែរបាទអញ្ចឹងសូមឲ្យលោកទាវបាទក្រុមហ៊ុន Group ជីបម៉ុងGroup នឹងមេតាបាទនេះថាពិចារណាឲ្យបានល្អជាពិសេសលោកបណ្ឌិតធីរិតបាទជាអ្នកគ្រប់គ្រងនឹងដែរហើយសូមជូនពរលោកបណ្ឌិតផងបាទទទួលបានសុខភាពល្អបាទលោកជូនពរបាទលោកជំទាវអង្គញាបាទជីបម៉ុងហើយនឹងលោកអង្គញាលៀងខុនបាទថាចង់ចូលសម្ដែងការគួរសមមួយលោកអង្គញាលៀងខុនថ្ងៃណាមួយគេថាលោកអង្គញាលៀងខុនធ្លាប់ជូនស្រាបៀរ Cambodia ដល់ថាក្រៃទៀតអឹមយើងមិនដឹងបានកេះអរមលោកដូចជា2កេះ3កេះហើយទឹកក្រូចនោះផងអត់ផងបាទអូនិយាយពីបងណាបាទអរគុណណាស់បាទលោកអង្គញាលៀងខុនបាទ